ខាងលើបាទប្រិមត្តហើយបាទឥឡូវត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការខត់ខ្លួនយកប្រាសាទសួននាំនៅឯខាងណាដែរបងយកខត់យកណាដែរបងបងយកខត់យកណាដែរបងបាទប្រិមត្តនេះបាទបងព្រមម្ចាស់រថយន្តបាទខត់ខាងលើបាទប្រិមត្តហើយឥឡូវត្រូវបានកម្លាំងសមត្ថកិច្ចនៃខណ្ឌជ័យវ៉ាលោកធ្វើការខត់ខ្លួនយកប្រាសាទសួននាំសិនហើយបាទបាទ អភិការខណ្ឌហើយ បាទប្រិមត្តហើយនេះបាទបងផងខាងលើបាទជំរាបសួរបងបងឥឡូវបងផងលើខត់ខ្លួនយកតាណាដែរបងយកទៅខណ្ឌសិនបងហ៎ បាទបរោះម្នាក់បើករថយន្ត Ford មួយគ្រឿងហ្នឹងធ្វើដំណើរពីជើងមកត្បូងតាមបណ្ដោយផ្លូវជាតិលេខ 6A ដែលស្ថិតនៅក្នុងសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនៅវេលាម៉ោង10:30នាទីយប់មិនដឹងថាគាត់បើកក្នុងស្ថានភាពយ៉ាងណាបងប្អូនមកមកជ្រុលបុកជាមួយនឹងរថយន្តព្រុសដែលធ្វើដំណើរស្របផ្លូវគ្នាហ្នឹងបណ្ដាលឲ្យខ្ទេចរថយន្តមកកណាត់ក្រោយហើយហ្នឹងមិនដឹងថាម៉េចបួងចកោតបត់ឡើងទៅវិញហ្នឹងទៅបុកកន្លែងលក់មីឆាមកកន្លែងហ្នឹងបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំផងដែរបាទរថយន្តព្រុសរបស់គាត់នេះគឺមានស្លាកលេខភ្នំពេញ 2BE 22ខ្សែគុតដោយការចរចាភ្លាមភ្លាមហ្នឹងគឺខាងម្ចាស់រថយន្ត Ford ហ្នឹងគឺសងសំណងទៅគាត់ដើម្បីបញ្ចប់រឿងនៅនឹងកន្លែងកើតហេតុតែម្ដងគឺចំនួន1000ដុល្លារបងប្អូនបាទហើយឥឡូវនោះទៅបុកអាកន្លែងខាងប្រទេសកន្លែងលក់មីឆាមួយកន្លែងទៀតបងប្អូនបាទហើយហេតុការណ៍នេះសូមបញ្ជាក់ផងដែរគឺมันមានបង្ករងរងរបួសទេបងប្អូនបាទគឺខូចខាតតែរថយន្តតែប៉ុណ្ណោះ ខ្ញុំឃើញថាពេលបុកហើយហ្នឹងលឺបុកហើយខ្ញុំចោះមកតែចោះអត់ទាន់ឃើញឡានអានេះនៅនេះអានេះនៅនេះហើយបង អញ្ចឹងហ៎ បាទបងបាទ អូអញ្ចឹងខាងឡានហ្នឹងម្ចាស់ម្ចាស់រថយន្តនៅទេពេលភ្លាមភ្លាម ហ្នឹងភ្លាមភ្លាមក៏នៅក្នុងឡានក៏ធ្វើអត់ចេញមកនៅសវឹង អូនៅក្នុងឡានធ្វើអត់ចេញទេរត់ក៏អត់រួចដែរណាប្រជាជនច្រើនពេក ច្រើនពេកតែហ្នឹងចប់ជាប់ហ្នឹង បាទអាការៈគាត់ហ្នឹងយ៉ាងម៉េចដែរណាសូមបញ្ជាក់តិច សវឹង សវឹងហ៎ បាទបាទ តែពេលភ្លាមភ្លាមបងឯងអត់មានបានឃើញថាលបឿនប៉ុណ្ណាអីគឺអត់ដឹងទេគ្រាន់តែដឹងតែពឹងមកមកដល់នេះហើយ លឿនម៉ែខ្សោយបងខ្លាំងលឿន លបឿនលឿនមកណាអូហើយមានមានមានរងគ្រោះអីមានមនុស្សរងគ្រោះហ៎ អត់អីបងខាងប្រូអត់មានរងខាងនេះក៏ខាងនេះក៏អត់អីទេបង ខូចខាតតែសម្ភារៈណាហើយនឹងរថយន្តណា បាទបងបាទ បាទអរគុណច្រើនអូនអរគុណច្រើនបាទឡានមកអីបង បាទអាលីងទៅប៉ូលីសយកទៅបាត់ទេបង ប៉ូលីសយកទៅបាត់ទេបង បាទបាទបាទ ហើយចុះឥឡូវការខូចខាតផងបងមិនវិញ គាត់សម្រួលសងឲ្យអត់ សងតម្លៃប៉ុន្មានដែរបង 2500 2500ណាសរុបមកទាំងអស់ហ្មងណា បាទ អូខូចខាតច្រើនចឹងមកណា បាទ ហើយតកងឡានមិញហ្នឹងមានអាការៈយ៉ាងម៉េចដែរបងកវឹងហ៎កវឹងខ្លាំងហ្មង បាទបាទ អូហើយប្រុសហ៎ប្រុសអាយុប្រហែលប៉ុន្មានដែរ បាក់បែកជា20ក្រាស់ 20ក្រាស់ បាទ អូ តែស្វឹងខ្លាំង អូហើយពេលភ្លាមភ្លាមណាសមាជិកនាំខ្លួនទៅហ្មងចឹងណា បាទបងបាទ ដោយម្ចាស់រថយន្តនេះគឺតាមការបញ្ជាក់របស់បងប្រុសដែលគាត់អ្នកលក់មីឆាហ្នឹងគឺគាត់បានសងសំណងទៅខាងលក់មីឆាហ្នឹង2500ដុល្លារដើម្បីបញ្ចប់រឿងផនខាងមីឆាទេបងប្អូនបាទបាទគឺរថយន្តនេះគឺមានម៉ាក Ford ស្លាកលេខភ្នំពេញ 2BY 7796បើកបរដោយបរោះម្នាក់អាយុប្រហែលជា20ឆ្នាំជាងយោងតាមប្រភពបងប្អូនដែលគាត់ជាអ្នកលក់មីឆាហ្នឹងណាបាទហើយឥឡូវនេះត្រូវបានសមត្ថកិច្ចនាំខ្លួនយកទៅអធិការខណ្ឌបាត់ទៅហើយដើម្បីធ្វើការដោះស្រាយគ្នាផងដែរបាទសំណាងមែនតើបងប្អូនបាទតាមបងប្រុសដែលលក់កាទៀវគាត់ថាមិនទាន់មានភ្ញៀវច្រើនណាអត់ទាន់មានភ្ញៀវចូលដល់ពេលបើបុកនេះពេលដែលសិនជាមានភ្ញៀវវិញប្រហែលជាមានគ្រោះថ្នាក់ច្រើនអ្នកហើយបងប្អូនបាទបាទហើយមុននឹងបិទបញ្ចប់ការផ្សាយនឹងសូមតាមផ្ញើដល់ពុកម៉ែបងប្អូនដែលធ្វើដំណើរតាមដងផ្លូវមិនថាឡានឬម៉ូតូបងប្អូនបាទហើយបើសិនជាស្រវឹងបាទសូមមេត្តាកុំបើកបរបើសិនជាបើកសូមមេត្តាបើកយឺតយឺតក៏បានដែរឲ្យតែបានទៅដល់ផ្ទះបងប្អូនបងប្អូនបាទដោយសុវត្ថិភាពគឺល្អហើយបាទខ្ញុំបាទនិងក្រុមការងារសូមអរគុណនិងសូមគោរពលា